សួស្តីបងប្អូនអញ្ចឹងថ្ងៃនេះខ្ញុំមកចែករំលែកតិចពីការប្រើប្រាស់សាប៊ូជាមួយនឹងប្រព័ន្ធបាញ់ហ្វូមរបស់យើងអញ្ចឹងសាប៊ូដែលខ្ញុំប្រើរាល់ថ្ងៃហ្នឹងគឺជាសាប៊ូប្រភេទនេះអញ្ចឹងអានេះសាប៊ូប្រភេទជំរុះដីអញ្ចឹងនៅក្នុងនេះគេដាក់មានការលាយជំរុះដីមិនមិន1លីត្រ70លីត្រ1លីត្រ140លីត្រអាហ្នឹងទៅលើប្រភេទធុងបាញ់ហ្វូមអីក៏ឬក៏យើងអាចលាយលើសហ្នឹងក៏បានដែរដើម្បីសន្សំចៃសាប៊ូតែថ្ងៃនេះយើងនិយាយពីការប្រើប្រាស់សាប៊ូហ្នឹងទៅលើប្រព័ន្ធបាញ់ហ្វូមរបស់យើងអញ្ចឹងការប្រើប្រាស់សាប៊ូទៅលើប្រព័ន្ធបាញ់ហ្វូមគឺយើងប្រើជាមួយនឹងប្រភេទពុយអញ្ចឹងប្រភេទពុយដែលយើងលាយទឹកជាមួយនឹងសាប៊ូអញ្ចឹងក្នុងចំណុះមួយពុយហ្នឹងគឺមានចំណុះ220លីត្រអញ្ចឹងចំណុះទឹកឯណា220លីត្រអញ្ចឹងចំណុះ220លីត្រហ្នឹងគឺយើងលាយសាប៊ូតែ1លីត្រទេអញ្ចឹងសាប៊ូ1លីត្រយើងអាចលាយទឹកបាន220លីត្រក្នុងការប្រើប្រាស់បាញ់ហ្វូមទៅលើតួឡានឬក៏ម៉ូតូយើងអាចប្រើប្រាស់បានដូចគ្នាអញ្ចឹងតិចទៀតខ្ញុំធ្វើការលាយសាប៊ូដាក់1លីត្រនៅក្នុងនេះហើយយើងលាយជាមួយនឹងទឹក220លីត្រនេះអញ្ចឹងអានេះវាអត់មានសាប៊ូក្នុងហ្នឹងទេណាបងប្អូនខ្ញុំអត់បានលាយទុកទេបើសិនជាលាយទុកវាអាចមានពពុះហើយតែនេះយើងអត់បានលាយទេអញ្ចឹងតិចទៀតយើងលាយសាប៊ូចូលទៅចង់ដឹងថាតើនៅពេលដែលយើងបាញ់បាញ់ទៅវាចេញពពុះល្អអត់